បាទខ្ញុំបាទសូមគោរពជម្រាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនៅនេះកញ្ញាបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនៅពេលនេះខ្ញុំបាទសំសិហាកំពុងតែស្ថិតនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញបាននៅរាត្រីនេះផ្ទាល់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចបានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាអញ្ជើញធ្វើដំណើរទៅកាន់ទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកដើម្បីចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី12បាទហើយតាមកម្មវិធីដែលបានគ្រោងទុកគឺនៅម៉ោង 12:20 នាទីគត់សម្តេចតេជោយុរមន្ត្រីនឹងអញ្ជើញឡើងលើយន្តហោះពិសេសដែលជាប្រភេទយន្តហោះមានឈ្មោះថា Dearjet ដែលធ្វើដំណើរឆ្ពោះទៅកាន់ទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកដើម្បីចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី12បាទទូរគជននៅពេលនេះវត្តមានមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាសំខាន់សំខាន់បាននឹងកំពុងអញ្ជើញមកជូនដំណើរប្រមុខរាជរដ្ឋាភិបាលកម្ពុជានៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនេះផ្ទាល់តែម្ដងបាទហើយបន្តិចទៀតវត្តមានដល់កំពង់ខ្ពស់សម្តេចតេជោនាយករដ្ឋមន្ត្រីសម្តេចនឹងអញ្ជើញមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញបាទទូរគជនខ្ញុំបាទក៏សូមជម្រាបជូនផងដែរនៅពេលនេះឃើញថាវត្តមានមន្ត្រីសំខាន់សំខាន់តាមក្រសួងស្ថាប័នក៏បាននឹងអញ្ជើញមកដល់ដើម្បីជូនដំណើរប្រមុខរាជរដ្ឋាភិបាលនៅទីនេះខ្ញុំបាទក៏កត់សម្គាល់ក្នុងនោះខ្ញុំបាទក៏កត់សម្គាល់ឃើញផងដែរថាមានវត្តមានសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទលោកជំទាវម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធភាពនិងអធិការកិច្ចមានឯកឧត្តមប៊ុនឈិនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបាទសម្តេចវិជ័យសេនាទាបាញ់បាទឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិឯកឧត្តមយឹមឆៃលីបាទឧបនាយករដ្ឋមន្ត្រីនិងជាប្រធានក្រុមប្រឹក្សាស្ដារនិងអភិវឌ្ឍវិស័យកសិកម្មនិងជនបទហើយក្នុងនោះក៏មានមន្ត្រីសំខាន់សំខាន់នៃរាជរដ្ឋាភិបាលកម្ពុជាមួយចំនួនទៀតផងដែរខ្ញុំបាទក៏សូមជម្រាបជូនដល់ទូនគជនខ្លះខ្លះផងដែរតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានឲ្យដឹងថាកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី12នេះគឺប្រព្រឹត្តទៅគឺក្រោមប្រធានបទអឺរ៉ុបនិងអាស៊ីដៃគូសកលសម្រាប់បញ្ហាប្រឈមសកលដែលមានគោលបំណងពង្រឹងកិច្ចសន្តិភាពនិងកិច្ចសហប្រតិបត្តិការរវាងតំបន់អាស៊ីនិងអឺរ៉ុបខណៈពេលដែលតំបន់ទាំងពីរនេះកំពុងតែជំរុញកសាងកម្លាំងរួមគ្នាដើម្បីដោះស្រាយបញ្ហាជាច្រើនចាប់ពីការបង្កើតពាណិជ្ជកម្មនិងវិនិយោគការតភ្ជាប់ការអភិវឌ្ឍប្រកបដោយចីរភាពនិងបំរើបំរួលអាកាសធាតុជាដើមនៅក្នុងសម័យប្រជុំពេញអង្គដែលមានមូលបត់រងគឺពង្រឹងប្រព័ន្ធពហុនិយមជំរុញភាពដៃគូអាស៊ីអឺរ៉ុបអំពីបញ្ហាប្រឈមសកលហើយក្នុងនោះសម្តេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចនឹងអញ្ជើញថ្លែងបទអន្តរាគមន៍ដោយផ្ដោតសំខាន់ទៅលើប្រធានបទរបៀបវារៈឆ្នាំ2030សម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនិងកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពនិងបរិយាបន្នផងដែរទូតនាយកជននៅពេលនេះវត្តមានដល់ខ្ពង់ខ្ពស់សម្តេចតេជោនាយករដ្ឋមន្ត្រីសម្តេចបានអញ្ជើញមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយបាទគណៈប្រតិភូដែលអមដំណើរសម្តេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញទៅចូលរួមក្នុងកិច្ចប្រជុំដ៏មានសារៈសំខាន់នេះមានឯកឧត្តមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមសុនចន្ទថុលទេសរដ្ឋមន្ត្រី
រដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនព្រមទាំងឥស្សរជនជាន់ខ្ពស់នៃរាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំធុរកិច្ចនៃសភាពាណិជ្ជកម្មកម្ពុជាផងដែរហើយខ្ញុំបានសូមជម្រាបថាបន្ទាប់ពីសម្ដេចអញ្ជើញបាទចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី12ជាប់នៅប្រទេសបែលហ្សិករួចហើយសម្ដេចក៏នឹងបន្តអញ្ជើញធ្វើដំណើរទៅបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋទូគីនិងចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអ្នកដឹកនាំវិនិយោគសកលនៃវេទិកាវិនិយោគពិភពលោកឆ្នាំ2018របស់សន្និសីទអង្គការសហប្រជាជាតិស្ដីអំពីពាណិជ្ជកម្មនិងការអភិវឌ្ឍនៅទីក្រុងស៊ឺណែវប្រទេសស្វីសផងដែរដូច្នេះដំណើរអញ្ជើញរបស់សម្ដេចទៅកាន់បរទេសលើកនេះគឺចាប់ពីថ្ងៃទី17រហូតដល់ថ្ងៃទី25បាទខែតុលាឆ្នាំ2018ទើបសម្ដេចធ្វើមាតុភូមិនិវត្តន៍វិញបាទហើយដំណើរទស្សនកិច្ចក៏ដូចជាការអញ្ជើញចូលរួមកិច្ចប្រជុំរបស់សម្ដេចនាយករដ្ឋមន្ត្រីគឺនឹងនាំមកនៅសារៈសំខាន់សម្រាប់កិច្ចការអភិវឌ្ឍប្រទេសជាតិជាពិសេសសម្ដេចលោកមិនភ្លេចទេគឺនៅពេលដែលសម្ដេចអញ្ជើញទៅដល់ប្រទេសណាគឺតែងតែមានការនឹករលឹកសម្រាប់បងប្អូនប្រជាពលរដ្ឋកម្ពុជាយើងដែលបច្ចុប្បន្នកំពុងរស់នៅមានសុខសន្តិភាពពេញលេញតាមរយៈការដឹកនាំរបស់លោកផ្ទាល់ហើយសម្ដេចលោកតែងតែពេលដែលលោកអញ្ជើញទៅក្រៅប្រទេសសម្ដេចតែងតែអំពាវនាវឲ្យមានការវិនិយោគពីសហគមន៍បរទេសមកកាន់ប្រទេសកម្ពុជាផងដែរជាពិសេសរាល់ជំនួបជាមួយនឹងប្រតិភូក៏ដូចជាអ្នកធុរកិច្ចសំខាន់ៗសម្ដេចតែងតែជំរុញឲ្យវិនិយោគិនបរទេសមកវិនិយោគនៅក្នុងប្រទេសកម្ពុជាហើយការវិនិយោគទៀតសោតគឺធ្វើយ៉ាងណាដើម្បីផ្ដល់នៅការងារដល់ពលរដ្ឋកម្ពុជាផងដែរម្យ៉ាងមួយទៀតក៏ចូលរួមចំណែកធ្វើឲ្យប្រទេសជាតិកាន់តែមានការអភិវឌ្ឍរីកចម្រើនជឿនលឿនពីមួយថ្ងៃទៅមួយថ្ងៃផងដែរទស្សនិកជនជាទីគោរពនៅពេលនេះយន្តហោះដែលដឹកនាំដោយប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចនាយកហ៊ុនសែនបានធ្វើដំណើរចាកចេញពីអាកាសយានដ្ឋានអន្តរជាតិបាទភ្នំពេញហើយបាទហើយខ្ញុំមកក៏សូមអរគុណដល់ទស្សនិកជនសម្រាប់ការតាមដានទស្សនានៅការផ្សាយផ្ទាល់ពិសេសពីក្រុមការងារគេហទំព័រ Facebook សម្ដេចនាយករដ្ឋមន្ត្រីដែលធ្វើការផ្សាយផ្ទាល់នៅពាក់កណ្ដាលត្រៀតដែលឈានចូលដល់ថ្ងៃទី17ខែតុលាឆ្នាំ2018ហើយបាទហើយខ្ញុំបាទក៏សូមជម្រាបជូនដល់ទស្សនិកជនប្រសិនបើដំណើរទស្សនកិច្ចក៏ដូចជាកិច្ចប្រជុំរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាតាក់ទងសកម្មភាពសំខាន់សំខាន់ក្រុមការងារយើងខ្ញុំនឹងធ្វើការតាមដានជម្រាបជូនទស្សនិកជនបានតាមដានទស្សនានៅពេលបន្តបន្តផងដែរអរគុណទស្សនិកជនសម្រាប់ការតាមដានទស្សនាហើយរាល់កំហុសខុសឆ្គងខ្ញុំបាទក៏សូមខន្តីអភ័យទោសផងដែរហើយសម្រាប់ព័ត៌មានធ្វើការជម្រាបជូននៅពេលបន្តបន្តទៀតសម្រាប់ពេលនេះខ្ញុំបាទសំសិហាធ្វើសេចក្តីរាយការណ៍ពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញ